tại cái đào hỏi, xem anh mình đào thà sẽ đại bảo đào bà kia ấu, miễn tụm nẹt tụm nông sinh sinh chơi mui nương kêu san nhưng rồi hốt đào thà này to tới sọ, bóng bóng chỉ ti cửa rộp rộp anh, bà sẽ đại bảo đào ở bắc Philippines, đại sẽ đại bảo đào là bay tu trang bị phổng lục mini bà kia ấu, đại thua tại bảo đào cho nè, bà kia là co khăng khăng chung bình bị phổng lục, bà mui để giải trong cõi này, bà bận to bị lục từ tua ban nơi chung mua là bay to tia. លោកក៏คล้ายទៅជាសមាជិកប្រឹក្សាសភាដ៏សំខាន់នៅក្នុងប្រទេសហ្វីលីពីនមិនត្រឹមតែប៉ុណ្ណោះលោកក៏คล้ายទៅជាបេក្ខជនប្រធានាធិបតីបាទនៅពេលខាងមុខនៅពេលបោះឆ្នោតក្នុងប្រទេសហ្វីលីពីនបាទលោកប៉ាគីអៅអាចคล้ายទៅជាប្រធានាធិបតីបន្ទាប់ពីបាទអតីតប្រធានាធិបតីចាស់ បាននឹងធ្វើការផ្លាស់ប្តូរនោះលោកប៉ាគីអៅមាននៅពេលថ្មីថ្មីនេះបន្ទាប់ពីឃើញរឿងអយុត្តិធម៌ជាពិសេសបាននារីអូទេសមួយរូបបានបាត់បង់ជីវិតនៅក្នុងថ្ងៃផាទីថ្ងៃឆ្លងឆ្នាំនោះធ្វើឲ្យនៅក្នុងប្រទេសហ្វីលីពីនក៏ដូចជាបណ្ដាជុំវិញពិភពលោកកំពុងតែមានការផ្កល់ទោសយ៉ាងខ្លាំងចំពោះការប្រព្រឹត្តអំពើអនាចារចំពោះនារីអូទេសរូបនេះ បាទដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយសាបស្ក្រាយនឹងឡៃប្រិយមិត្តមហាជនជាច្រើនប្រកាសជាជ្រាបទៅហើយបើរឿងរ៉ាវវឹកវរដែលល្បីពេញបណ្ដាញទំនាក់ទំនងសង្គមកាលពីពេលថ្មីថ្មីចំពោះនារីអូទេសម្នាក់ត្រូវបានគេធ្វើបាបរហូតដល់បាត់បង់ជីវិតបាទនៅក្នុងថ្ងៃឆ្លងឆ្នាំនេះ យ៉ាងណាក៏ដោយបើរឿងនេះគឺកំពុងតែក្តៅកកុកយ៉ាងខ្លាំងនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមនានាចាំមើលថាតើសមត្ថកិច្ចហ្វីលីពីនអាចស្វែងរកអ្នកប្រព្រឹត្តបាននៅបទល្មើសនេះបានដែរឬទេស្របពេលដែលមានកាមេរ៉ាសវត្ថិភាពបានបង្ហាញអំពីសកម្មភាពនាងបាននៅមួយរយៈចុងក្រោយនេះ ការប្រជុំមកបាននឹងផ្លូវច្បាប់នៅពេលខាងមុខចាំមើលថាតើអ្នកពាក់ព័ន្ធទាំងប្រមាណជាង11នាក់អាចមានអ្នកណាខ្លះដែលជាប់ពាក់ព័ន្ធជាមួយនឹងបញ្ហាបាទធ្វើឲ្យនារីរូបនេះស្លាប់យើងក៏លើកទៅមើលស្ដេចប្រដាល់បាទហ្វីលីពីនគឺមាននីប៉ាគីអៅបានប្រកាសផ្ដល់រង្វាន់បាទច្រើនម៉ឺនដុល្លារ ដល់នរណាក៏ដោយជនណាក៏ដោយដែលអាចរកមនុស្សដែលសម្លាប់នារីបម្រើការលើយន្តហោះដែលត្រូវប្រទះឃើញ បានសាកសពរបស់នាងបាននៅក្នុងអាងងូតទឹកក្នុងសន្តិការគារមួយកន្លែងនៅក្នុងថ្ងៃចូលឆ្នាំថ្មីស្ដេចប្រដាររូបនេះបានទម្លាយរឿងរ៉ាវថាលោកធ្លាប់បានជួបជាមួយនឹងគ្រីស្ទីនគ្រីស្ទីនកាលពីមុនមកដោយសារតែលោកបានស្គាល់ស្និទ្ធនឹងក្រុមគ្រួសាររបស់នាងស្ដេចប្រដារប៉ាគីអៅរូបនេះបានទម្លាយទៀតថាលោកធ្លាប់បានជួបជាមួយនឹងគ្រីស្ទីនកាលពីមុនដោយសារតែលោកបានស្គាល់និងស្និទ្ធជាមួយនឹងក្រុមគ្រួសារនាងខ្លាំង ដោយសារតែលោកបានស្គាល់និងស្និទ្ធជាមួយនឹងក្រុមគ្រួសារនាងខ្លាំងទើបលោកហ៊ានចំណាយប្រាក់ជាច្រើនបើមើលដុល្លារដូច្នេះដើម្បីស្វែងរកឃាតករពិតដែលនៅពីក្រោយនៅក្នុងការស្លាប់នារីបម្រើការនៅលើយន្តហោះរូបនេះសូមជម្រាបផងដែរថានារីដ៏ស្រស់ស្អាតមានកម្ពស់ខ្ពស់ស្រឡះហើយក៏ជាអតីត បាទប្រេស៊ីហ្គលហើយក៏ជាអតីតបាននារីដ៏ស្រស់ស្អាតនៅក្នុងកម្មវិធីបាល់ល្បីរបស់ប្រទេសហ្វីលីពីនកំពុងតែធ្វើឲ្យមហាជនជាច្រើនមានការសោកស្ដាយនិងអាណិតអាសូរចំពោះនាងយ៉ាងខ្លាំងជុំវិញពិភពលោកកំពុងតែធ្វើការផ្កល់ទោសយ៉ាងខ្លាំងបាទចំពោះជនប្រព្រឹត្តបាទជាពិសេសនៅក្នុង Twitter បាទពេលបើកចេញមកភាគច្រើនគឺឃើញរូបនាងនៅលើបណ្ដាញទំនាក់ទំនងសង្គមឃើញទៅឡើងញាក់សាច់តែម្ដង បើកនៅលើទំព័រណាបើស្ទើរតែគ្រប់ទំព័រទៅហើយដែលឃើញនាងបានបង្ហាញវត្តមានជាពិសេសមហាជនជាច្រើននៅជុំវិញពិភពលោកមានការជេរបើប្រតិកយ៉ាងខ្លាំងបើចំពោះក្រុមគ្រួសារជនល្មើសបើដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមសាបស្ក្រាយនិងឡាយ